យើងកាត់បានរងហើយគឺតែបានដល់ថាបាទនេះគឺជាគ្រឿងផ្សំរបស់យើងដែលយើងត្រូវមានទឹកដោះគោឆៅបាទគ្រឿងស្ករប៊ីចេងហើយនិងរ៉ូឌីបាទខ្ទឹមសបាទប្រេងខ្យងហើយជាពិសេសគឺទឹកអំពិលទុំបងប្អូនទឹកអំពិលទុំបាទប្រេងឆាហើយនិងប្រេងម្ទេសនេះប្រេងម្ទេសបងប្អូនហ្នឹងហើយអញ្ចឹងដើម្បីឲ្យដឹងថាវិធីធ្វើយ៉ាងម៉េចសូមបងប្អូនតាមដានជាមួយខ្ញុំបងប្អូនបាទyou
ចាំមើលការរៀបចំពីបងប្អូនបាទម្ហូបមួយចានសម្រាប់ជូនអ្នកនិពន្ធឬជាយកទៅគាត់បាទគិតថារួចរាល់ហើយបងប្អូនហើយបងប្អូនយល់យ៉ាងណាហើយពីមុខម្ហូបមួយនេះហើយបងប្អូនបើសិនជាគិតថាយ៉ាងម៉េចសូមជួយខមមិនបាទចំពោះវីដេអូមួយនេះផងបាទសូមអរគុណបាទសុខសប្បាយទាំងអស់គ្នាក្នុងឱកាសបុណ្យភ្ជុំនេះបាទអរគុណច្រើនបងប្អូនបាទ